រោងចក្រកាត់ដេរសម្លៀកបំពាក់ Columbus ឆ្លងចរន្តអគ្គិសនីកម្មកររត់ចែកជើងគ្នាព្រលឹងចុងសក់បាទអត់ប្រយ័ត្នរោងចក្រកាត់ដេរសម្លៀកបំពាក់ Columbus បាទកើតមានគ្រោះអគ្គិភ័យមួយចំអិនកំពឹសបាទដោយសារទុសេចរឆ្លងចរន្តភ្លើងត្រង់ផ្នែកសម្ងួតខោអាវបណ្ដាលឲ្យហុយផ្សែងខ្មួលខ្មាញ់បង្កឲ្យផ្អើលសមត្ថកិច្ចចេញរថយន្តបលរអគីភ័យទៅជួយអន្តរាគមតែត្រូវបានកម្មកោសមត្ថកិច្ចមូលដ្ឋានប្រើប្រាស់បំពង់បលរអគីភ័យអស់ជាច្រើនបំពង់ភ្លើងអគីភ័យបានរលត់ទៅវិញមុនរថយន្តអគីភ័យទៅដល់ហេតុការណ៍ខាងលើបានកើតឡើងកាលពីម៉ោង 2:40 នាទីរសៀលថ្ងៃទី15ខែសីហាឆ្នាំ2018ថ្ងៃល្ងាចមិញនេះបាទស្ថិតនៅក្នុងរោងចក្រColumbus Imperial ដែលមានទីតាំងស្ថិតនៅតាមផ្លូវលំភូមិត្រាំដោកសង្កាត់ពងទឹកខណ្ឌដង្កោតាមប្រភពកម្មករនៅកន្លែងកើតហេតុបានឲ្យដឹងថាខណៈដែលកំពុងធ្វើការងារស្រាប់តែមានគ្រោះអគ្គិភ័យផ្ដើមដោយទុសេចរន្តភ្លើងនៅផ្នែកសម្ងួតខោអាវធ្វើឲ្យហុយផ្សែងបង្កឲ្យកម្មករផ្អើលឆោឡោផ្អើលឆោឡោបាទនៅផ្អើលដល់សមាជិកនឹងហៅរថយន្តបលរអគីភ័យចេញទៅជួយសង្គ្រោះអន្តរាគមតែភ្លើងបានរលត់ទៅវិញមុនរថយន្តអគីភ័យទៅដល់ដោយនាំគ្នាយកបំពង់បលរអគីភ័យមកបាញ់បន្លត់បាទរហូតដល់ភ្លើងរលត់អស់ករណីខាងលើនេះมันបណ្ដាលឲ្យមានខូចខាតសម្ភារៈធ្ងន់ធ្ងរឡើយដោយកម្មកតានិងសមាជិកមូលដ្ឋានបានជួយគ្នាតាន់ពេលវេលាបាទនេះជាឱកាសល្អមួយសម្រាប់បងប្អូនកម្មករកម្មការីរោងចក្រហើយនឹងសមត្ថកិច្ចមូលដ្ឋានបានន័យថាយើងត្រូវមានបំពង់លុតអគីភ័យនៅតាមផ្ទះនីមួយៗឬក៏តំបន់រោងចក្រនោះក៏ត្រូវមានសម្បោបែបហើយបាទគឺសឹងថាសឹងតែគ្រប់ជ្រុងហើយព្រោះហានិភ័យនៃភ្លើងអគីភ័យនឹងគឺត្រូវកើតឡើងគ្រប់ទីកន្លែងដោយសារការធ្វេសប្រហែសណាមួយបាទដោយបុគ្គលិកបាទនៅក្នុងរោងចក្រនោះក៏អាចថាមានការធ្វេសប្រហែសខ្លះដែរអញ្ចឹងយើងមិនប្រកាសថាមនុស្សល្អនៅក្នុងនោះទាំងអស់ឯងចា៎អញ្ចឹងយើងត្រូវមានការវិវត្តមួយគឺត្រូវចេះគិតថាត្រូវធ្វើយ៉ាងម៉េចតាមកពិតមានធានការជាច្រើនដែលត្រូវដោះស្រាយហើយត្រូវទប់ស្កាត់ដូចជារាល់កម្មករចេញចូលរោងចក្រអានេះខ្ញុំមិនមែនជាគ្រូបាអាចារ្យឬក៏អ្នកច្បាប់អីទេប៉ុន្តែគ្រាន់តែជាសំណូមពរដែលធ្លាប់ឃើញកើតមកកន្លងមកគឺយើងត្រូវតែទប់ស្កាត់របៀបម៉េចរាល់កម្មកររោងចក្រទាំងអស់បាទមិនត្រូវមានតែកេះដាក់តាមខ្លួនទី1ចា៎ទាំងសន្តិសុខផងដែរបាទព្រោះមានតែកេះមានភ្លើងនេះទី1ទី2ការជក់បរិយបាទរាល់កម្មករទាំងអស់ក៏មិនមានការជក់បរិយកាលណាមានការជក់បរិយនៅក្នុងការងារធ្វើការរោងចក្រអាចមានបញ្ហាកើតឡើងបាទកើតឡើងយ៉ាងម៉េចហើយរោងចក្រចិនចិនជក់ជាងខ្មែរបាទបាទជក់បោះជក់បោះចាបាទអញ្ចឹងអ្វីទាំងអស់ដែលនៅក្នុងរោងចក្រគប្បីត្រូវតែមានការគ្រប់គ្រងមួយច្បាស់លាស់គឺតកែចិនក៏ដោយគឺឲ្យជក់ក្នុងរោងចក្រគឺអត់ឲ្យយកបរិយចូលហ្មងល្អនឹងខាត់ដល់ទាំងអស់គឺដឹកកេះឲ្យបរិយហ្នឹងគឺអត់ឲ្យមាននៅក្នុងរោងចក្រហ្មងនោះសុវត្ថិភាពឯទី1ទី2បាទរាល់បណ្ដាញភ្លើងអគ្គិសនីទៅរកជាងបាទរកជាងដែលគេថាជំនាញចំណេះពិតប្រាកដបានន័យថាកម្រិតវិស្វករហ្នឹងទៅតែគេចេះតភ្លើងបានត្រឹមត្រូវមានសុវត្ថិភាពសារចុះឆៃបាទព្រោះហើយត្រូវមានការចុះឆៃហ្នឹងជាប្រចាំផងដែរបាទកុំឲ្យចេះតែប្រើទៅស្រាប់តែក្តៅឲ្យលួយខ្សែភ្លើងឧទាហរណ៍ម៉ូទ័រត្រូវអោបប្រហែល2គីឡូស្រាប់តែយកអាខ្សែភ្លើងអោប1គុណ2យកទៅដាក់ចាហើយវាមិនអលីឯងហត់ត្រូវគ្នាបាទរឿងវាអញ្ចឹងបាទអ្នកខ្លះថាដាក់សិនមិនប្រមាណទេព្រើបានជាព្រើសិនមានអីដល់មានបញ្ហាកើតឡើងខាតបាទខាតអាសិនហ្នឹងខាតធំបាទវាវាស់ទៅវាវែងសិនហ្នឹងវែងជាងម៉ែទៀតបាទ